សួស្តីលោកគ្រូសូមបន្តចែករំលែកនៅខ្លឹមសារនៃ citation ដែលភាសាអង់គ្លេសយើងហៅថា quote គេសរសេរជាភាសាបារាំងប៉ុន្តែមានអត្ថន័យល្អអត្ថន័យជាភាសាបារាំងទាំងស្រុងគឺលោកគ្រូសូមអានជូនហើយនឹងបកស្រាយហើយនឹងព្យាយាមសង្ខេបនៅខ្លឹមសារគោលនៃ citation ឬ quote នេះគេបានសរសេរថា tout le monde est un génie mais si vous jugez en pensant sur sa capacité à grimper aux arbres il passera sa vie à croire qu'il est stupide លោកគ្រូអានជូនម្ដងទៀតចំពោះនិស្សិតមួយចំនួនដែលក៏មានបំណងចង់ចេះភាសាបារាំងដែរនោះសូមស្ដាប់នៅការបញ្ចេញសំឡេងសិន tout le monde est un génieMais si vous jugez en pensant sur sa capacité à grimper aux arbres, il passera sa vie à croire qu'il est stupide. គំនិតនេះជាគំនិតរបស់ Albert Einstein ជាអ្នកប្រាជ្ញពិភពលោកមួយពាក់ព័ន្ធទៅនឹងការផលិតរូបមន្តនៃការបង្កើតអាវុធបរមាណូគេហៅក្របបែកបលៃលោកណាខ្លឹមសារដើមបើយើងបកឲ្យត្រង់ទៅគឺមានន័យថាគ្រប់គ្នាគឺសុទ្ធតែជាបុគ្គលដែលមានភាពអស្ចារ្យមានភាពប៉ិនប្រសប់ប៉ុន្តែប្រសិនណាបើអ្នកវាយតម្លៃសត្វត្រីពោសុងគឺមានន័យថាត្រីជាសារ capacity à camper aux arbres នៅលើសមត្ថភាពដែលចង់ឲ្យត្រីទៅឡើងដើមឈើ il passera sa vie à croire qu'il est stupide អ្នកដែលវិនិច្ឆ័យនឹងគឺនឹងឆ្លងកាត់ដំណើរជីវិតរបស់ខ្លួនមួយដែលអាចត្រូវបានគេសន្និដ្ឋានថាគាត់គឺជាមនុស្សដែលមិនសូវជាមានសុភវិនិច្ឆ័យនៅក្នុងការពិចារណាទេនៅក្នុងការវិនិច្ឆ័យទេក្នុងន័យនេះមានន័យថាប្រសិនណាបើយើងចង់វិនិច្ឆ័យសមត្ថភាពរបស់បុគ្គលណាម្នាក់តោងយើងផ្ដល់ការងារឲ្យគេឲ្យបានត្រឹមត្រូវទៅតាមចំណេះដឹងរបស់គេទៅតាមជំនាញរបស់គេឬអាចប្រសិនណាបើយើងអាចធ្វើបានទៅតាមចំណងចំណូលចិត្តរបស់គេទៀតហើយក្នុងករណីគេធ្វើមិនបានចំពោះចំណេះដឹងរបស់គេជំនាញបទពិសោធន៍សញ្ញាបត្ររបស់គេលើជំនាញហ្នឹងករណីនេះយើងអាចវិនិច្ឆ័យថាគេមិនមែនជាមនុស្សពូកែបានក៏ប៉ុន្តែប្រសិនណាបើយើងផ្ដល់ការងារឲ្យគេធ្វើខុសជំនាញខុសចំណងចំណូលចិត្តរបស់គេហើយគេធ្វើមិនបានល្អយើងបែរជាវាយតម្លៃគេតាមទ្រឹស្ដីនេះគឺមានន័យថាការវិនិច្ឆ័យរបស់យើងមិនត្រឹមត្រូវអញ្ចឹងលោកគ្រូបានទទួលព័ត៌មានមកច្រើនណាស់តាមរយៈការឆាតលេងជាដើមពីអតីតកូនសិស្សរបស់យើងដែលអ្នកខ្លះទៅក៏បានคล้ายទៅជា CEO នៃក្រុមហ៊ុនអ្នកខ្លះទៅក៏បានคล้ายទៅជាប្រធាន law firmប្រធាន BTV នៅការយឡៃនេះការយឡៃនោះអញ្ចឹងចំណុចនេះលោកគ្រូសូមផ្ដាំផ្ញើបែបហ្នឹងថាក្នុងនាមយើងជាបុគ្គលដែលគ្រប់គ្រងគេរាល់ការផ្ដល់ការងារគឺមានន័យថាយើងត្រូវតែពិនិត្យមើលទៅលើ qualification គុណសម្បត្តិពិនិត្យមើលទៅលើចំណេះដឹងរបស់គេពិនិត្យមើលទៅលើសញ្ញាបត្ររបស់គេចំណងចំណូលចិត្តរបស់គេហើយផ្ដល់ការងារណាដែលត្រូវទៅតាមអ្វីដូចដែលបានលើកឡើងហើយក្នុងករណីដែលគេធ្វើមិនបានល្អចំពោះអ្វីដែលគេមាននោះគឺជាកំហុសហើយប៉ុន្តែប្រសិនណាបើយើងខ្លួនឯងដែលបានផ្ដល់ការងារឲ្យគេមិនត្រូវជំនាញរបស់គេចំណងចំណូលចិត្តបទពិសោធន៍ករណីនេះយើងគឺជាអ្នកដែលមិនមានការចាត់តាំងមួយត្រឹមត្រូវទៅវិញឧទាហរណ៍ឥឡូវនៅក្នុងក្រុមហ៊ុនមួយក្នុងក្រុមហ៊ុនអចលនទ្រព្យមួយអញ្ចឹងចោះបុគ្គលិកយើងម្នាក់ហ្នឹងគឺគាត់ប្រកែខាង market researchគាត់ពីកែខាងស្រាវជ្រាវទីផ្សារដីនៅកន្លែងណាឡើងថ្លៃដីនៅកន្លែងណាមិនឡើងថ្លៃគាត់ជិះម៉ូតូមើលជាដើមឡាក់គាត់ពីកែខាងហ្នឹងអញ្ចឹងការងារត្រូវតែឲ្យគាត់ធ្វើការងារហ្នឹងប៉ុន្តែបើឲ្យគាត់មកទទួលការងារ client communication គាត់អត់សូវប៉ុនទេបាទគាត់មិនមានសិល្បៈនៃការនិយាយមិនមានជំនាញទន់និយាយទៅមិនប្រុសប្រសាអីជាដើមឡាក់ហើយដល់ពេលយើងយកអ្នកដែលពីកែខាងជិះម៉ូតូជិះឡានទៅមើលទីតាំងឲ្យគាត់មកទទួលភ្ញៀវបដិសន្តារកិច្ចគាត់ធ្វើមិនបានបើគាត់ធ្វើមិនបានយើងទៅរិះគន់គាត់ឬក៏វិនិច្ឆ័យថាគាត់ធ្វើមិនបានល្អករណីនេះគឺជាការដែលយើងចាត់តាំងការងារមិនបានត្រឹមត្រូវអញ្ចឹងគំនិតរបស់ Albert Einstein គឺមានន័យបែបហ្នឹងបាទសូមអរគុណ